រឿងស្វាក៏ខ្វះអនាថាមាននិទានមួយដំណាលថាស្វាមួយក្បាលរស់នៅដាច់ដោយឡែកពីគេស្វានោះមានខ្លួនកាត់រមាស់ហើយក៏ជាស្វាដែលឯកោបំផុតផងដែរនៅក្នុងព្រៃខ្ញុំពិតជាឃ្លានណាស់តែចិត្តនេះគ្មានផ្លែឈើសោះតែខ្ញុំគួរទៅទីណាបើគ្រប់សัตว์គេមិនចូលចិត្តខ្ញុំបែបនេះនោះស្វាគ្មានមិត្តគ្មានអ្នកក្បែរឡើយហើយមិនថាវាដើរអនាថាទៅដល់ទីណាក៏ដោយក៏គ្មានអ្នករាប់គ្មានអ្នកខ្វល់ដែរប្រហែលជាបើខ្ញុំមិនកើតលមាស់គេអាចនឹងចូលចិត្តខ្ញុំក៏ថាបានខ្ញុំពិតជាស្អប់ខ្លួនឯងណាស់ខ្ញុំគិតតែខ្ញុំគួរតែងាប់ទៅល្អជាជាងស្វាតែងតែកាត់ក្តីអស់សង្ឃឹមជាញឹកញាប់ជីវិតស្វាគ្មានក្តីសុខបន្តិចឡើយហើយថ្ងៃមួយវាបានដើរតូតផាំងនិងបានទៅដល់ជំរកក្អែកដោយមិនដឹងខ្លួនផងដែរណែស្វាកំសត់ទៅណាមកណានឹងមិនក៏ដូចជាគ្មានសង្ឃឹមនៅក្នុងជីវិតបែបនេះនេះអ្នកបងក្អែកកំពុងតែសួរគួសមមករកខ្ញុំមែនទេព្រះអើយខ្ញុំស្រាប់តែមានអារម្មណ៍ល្អបន្តិចហើយតែស្វាមានអារម្មណ៍ល្អព្រោះអ្វីទៅចូលនិយាយឲ្យច្បាស់បន្តិចមកមើលគឺខ្ញុំមិនមែនឯកាដល់ថ្នាក់គ្មានអ្នកណាសួរនាំឯណាពេលនេះខ្ញុំក៏មានក្អែករាក់ទាក់ជាមួយខ្ញុំដែរហើយតាមពិតអញ្ចឹងសោះណែហើយស្វាទៅណាមកណាដែរទៅខ្ញុំមិនដែលបានឃើញពីមុនមកទេនេះខ្ញុំជាស្វាអនាថាខ្ញុំគ្មានសាច់ញាតិទេនាងក្អែកហើយពេលនេះខ្ញុំឃ្លានខ្លាំងណាស់តើនាងក្អែកស្គាល់ទីណាដែលមានដើមឈើចេញផ្លែទុំដែរទេក្អែកលឺបែបនេះហើយវាក៏បានហើរមកចិត្តបន្តិចរួចក៏បាននិយាយថាអើយខ្ញុំស្គាល់គឺថាក្អែករៀបនឹងនិយាយប្រាប់ទៅហើយតែភ្លាមនោះស្រាប់តែក្អែកលន់មាត់លឺដោយសេចក្តីហួសចិត្តថាអូយពធអើយអ្នកមានកាត់របស់គួរឲ្យខ្ពើមណាស់ហើយមុខក៏គ្មានអំណោយទានដែរចូលអ្នកចេញពីទីនេះទៅនាងមិនក៏ប្រែចិត្តលឿនបែបនេះក្រាញ់ថាប្រាប់ដំណឹងខ្ញុំពីអាហារមើលទៅស្វាឯងមិនស្មោះត្រង់គួរឲ្យរាប់គួរឲ្យទុកចិត្តទេទៅណាក៏ទៅចោះព្រោះមុខនេះនឹងមកលួចសុទ្ធយើងទៅឆៃមិនខានទេនាងក្អែកកុំគិតវិនិច្ឆ័យលឿនបែបនេះទៅមើលខ្ញុំគ្មានបំណងមិនល្អទេភ្នែកនេះណាមិនស្រួលទេខ្ញុំមើលដឹងច្បាស់ណាស់ណែអញ្ចឹងហើយបានជាគេមិនរាប់នោះអោនាងក្អែកហើយចេញទៅស្វាខំពលល្អតែក្អែកមិនស្ដាប់ឡើយក្អែកតែដៀលជាច្រើនម៉ាត់ស្វាឈឺចិត្តពេកក៏ទៅមុខបន្តស្មានថាមានមិត្តនឹងគេហើយតែដឹងអីគេមិនរាប់អានសោះដូចមុនអញ្ចឹងស្វាដែរអនាថារហូតហើយគ្រានោះវាក៏បានជួបនឹងកញ្ជ្រោងមួយក្បាលទៀតហើយជាការល្អណាស់ស្វាមកចិត្តយើងមកយើងកំពុងតែឃ្លានផងណាទុកឲ្យយើងស៊ីឯងជាអាហារចុះបើបំណាច់ថាជីវិតនេះគ្មានទិសដៅរស់នៅក៏គ្មានន័យផងនោះកញ្ជ្រោងអញស៊ីខ្ញុំចុះខ្ញុំមិនរត់តាណាទេបើអញ្ចឹងល្អណាស់ចូលមកគៀកមកស្វាពិតជាមិនចង់រស់ទេចំណែកកញ្ជ្រោងវិញនោះក៏មិនវីប្រហារភ្លាមដែរព្រោះវាចាំសង្កេតសិនថាស្វាបោកឬក៏មែនលោកឃើញថាស្វាសំងំឲ្យវាស៊ីហើយនោះកញ្ជ្រោងក៏បានដើរមកចាស់ចូលមកស៊ីខ្ញុំមកខ្ញុំមិនចង់រស់ទៀតទេអូយព្រះអើយមើលខ្លួនឯងចោះក៏ក្រិចណាស់ខ្ញុំមិនចង់ស៊ីទេទៅណាក៏ទៅចោះព្រោះតែខ្ញុំមានកំរមាស់មែនទេមែនហើយក៏ក្រិចណាស់អូហូមើលចោះទឹកមុខកែភ្នែកនោះมันសមជាសត្វដែលមានអត្តចរិតល្អទេចេញទៅបើនៅមុខជាលួចអាហារខ្ញុំដែលនៅសល់នោះមិនខានទេតែខ្ញុំមិនទាន់បានលួចឯណាមិនក៏វិនិច្ឆ័យថាខ្ញុំជាចោរអញ្ចឹងនោះណែខ្ញុំមើលដឹងណាស់មុខមាត់រូបរាងនេះមុខជាគ្មានអ្នករាប់ហើយចរិតវិញនោះក៏មុខជាមិនល្អដែរចេញទៅឲ្យឆ្ងាយទៅលើកញ្ជ្រោងតែឌីលបែបនេះហើយស្វាក៏បានចាក់ចេញទៅតាំងទឹកមុខស្រពោនលុះទៅដល់កន្លែងមួយនោះវាក៏ហត់និងបានដេកលក់យ៉ាងស្រងូតស្រងាត់ផងដែរមើលទៅសត្វស្វានេះក៏គួរឲ្យអាណិតដែរជាតិនេះកើតមកអភ័ព្វណាស់តែយើងក៏មិនអាចជួយអ្នកបានដែរមានតែអ្នកទ្រាំទេទើបអាចរួចផុតពីកម្មនេះបានពលមានបន្ទូលហើយនោះរុក្ខទេវតាក៏និមិត្តអាហារផ្លែឈើមួយចំនួននៅចំពោះមុខស្វារួចទ្រង់ក៏មានបន្ទូលបន្តទៀតថាជាតិមុនអ្នកសាងកម្មច្រើនណាស់អ្នកត្រូវតែហែលឆ្លងវាឲ្យបានហើយយើងសង្ឃឹមថាសត្វស្វាឯងនឹងមិនគិតអាក្រក់បន្តទៀតទៅចុះបើមិនអញ្ចឹងទេស្វាឯងមុខជាមិនងាយគេចផុតពីទុក្ខបានឡើយមានបន្ទូលហើយនោះ
ទ្រង់ក៏បានបំបាំងកាយចេញបាត់ទៅរីឯស្វាក៏ក្រោកភ្ញាក់មកវិញនិងមានក្តីសង្ឃឹមជាខ្លាំងព្រោះពេលនេះមានផ្លែឈើនៅនឹងមុខជាច្រើនផងដែរ ហេមានអាហារច្រើនណាស់តែប៉ុណ្ណេះខ្ញុំមានសង្ឃឹមថារស់ហើយ ស្វាឆៃហើយឆៃទៀតយ៉ាងឆ្ងាញ់មិនឈប់ទេលឺវាឆៃបានមួយសន្ទុះវាក៏បានលឺសំឡេងសត្វម្យ៉ាងកំពុងតែដើរចូលមក តែជាសំឡេងសត្វអីហ្នឹងមិនបានទេលាក់ទុកសិនទៅបាន ពិតជាមានសត្វដើរមកមែនហើយសត្វនោះគឺជាសត្វមៀតធំផងដែរនោះគឺជាដំរីនៃដែនព្រៃខាងជើង ណែស្វាតើលោកមានឃើញអាហារទេចែកខ្ញុំខ្លះផងមកខ្ញុំឃ្លានណាស់អត់មានទេខ្ញុំមានអាហារមកពីណាទៅតែមុននេះខ្ញុំធំក្លិនក្រអូបផ្លែឈើណាស់ក្លិនក៏បញ្ជាក់ថាមានផ្លែឈើច្រើនមុខទៀតកុំកំណាញ់ពេកអីហេចុះបើប៉កែហិតម្លឹងមិនក៏មិនដើររកទៅចាំបាច់អីមកសុំខ្ញុំនោះខ្ញុំគ្មានទេហេអាស្វានេះមកពីណាក៏មិនដឹងខ្លួនមានលមាស់រូបកាយក៏មិនស្អាតមួយទៀតក៏អន់ទៀតណោះខ្ញុំគ្មានផ្លែឈើអីទេមិនក៏មកសុំខ្ញុំហើយដៀលប្រមាថខ្ញុំបែបនេះខ្ញុំស្មានមិនខុសទេណ៎ហើយចុះទៅណាក៏ទៅខ្ញុំមិនសុំស្វាកំណាញ់រូបរាងអាក្រក់ដូចជាឯងទេតែចាំទុកណាកាលណាចរិតអន់គឺគ្មានអ្នករាប់ទេហើយបើជួបទុកក៏គ្មានអ្នកណាជួយយកអាសាដែរចាំផងទៅអាស្វាកើតលមាស់ ដំរីដូចគ្នាកាន់តែនៅចិត្តកាន់តែស្អប់ស្វាព្រោះដំរីយល់ថាចរិតស្វាមិនល្អទេចំណែកស្វាវិញក៏កាត់ក្តីឯកោតូចចិត្តជាថ្មី ហេមួយទៀតហើយមិនក៏ម្នាក់ចូលចិត្តរើសអើងខ្ញុំម្លេះណោះឬក៏មកពីមុននេះខ្ញុំមានចិត្តកំណាញ់ពេកទេដឹង មិនមែនមួយលើកឬពីរលើកទេដែលស្វាជួបរឿងបែបនេះម្ដងវាស្ទើរតែសម្លាប់ខ្លួនទៅហើយព្រោះមិនត្រឹមតែមានអារម្មណ៍ថាខ្លួនគ្មានតម្លៃទេគ្រប់យ៉ាងគឺគ្មានន័យតែម្ដង អោលោកអីលោកមិនក៏ជាតិនេះខ្ញុំកើតមកគ្មានអ្នករាប់គ្មានអ្នកអាណិតគ្មានអ្នកគិតគូរសោះអញ្ចឹងតែខ្ញុំបានធ្វើអីខុសទៅ មួយលើកជាពីរលើកភាពឈឺចាប់ចូលមកម្ដងបន្តិចសន្សំច្រើនឡើងរហូតពេលនេះស្វាស្រាប់តែឈឺចាប់ជាងលើកណាទាំងអស់ដូច្នេះវាក៏បានសម្រេចចិត្តឡើងទៅលើកំពូលភ្នំខ្ពស់មួយ សង្ឃឹមតែខ្ញុំនឹងកើតជាតិក្រោយដែលមានតែភាពល្អជាងនេះផងទៅចុះជាតិនេះអភ័ព្វច្រើនពេកហើយខ្ញុំពិបាកទ្រាំណាស់ខ្ញុំមិនចង់រស់តទៅទៀតទេ គ្រានោះស្វាបំរុងតែហក់ចុះក្រោមទៅហើយស្រាប់តែរុក្ខទេវតាក៏បានបង្ហាញប្រកាយចេញមកនៅចំពោះមុខស្វាតែម្ដង ណែស្វាមិនក៏មានទុកជាពុនពេកម្លេះថ្ងៃនេះតើស្វាឯងចង់សម្លាប់ខ្លួនមែនទេនេះជាទង្វើឆោតល្ងងខ្លាំងណាស់គ្មានតាក់តងអីជាមួយលោកទេថយទៅអូឈប់សិនតើលោកជាស្អីហ្នឹងមិនក៏មានពលឺស្អាតម្លេះយើងជារុក្ខទេវតាយើងបានឃើញតែស្វាឯងរងទុកណាស់តើមែនទេមែនហើយតើលោកអាចជួយខ្ញុំបានទេតែចង់ឲ្យយើងជួយឯងបែបណាដែរទូលបង្គំមានសំណួរមួយតើមូលហេតុអីបានជាជាតិនេះទូលបង្គំអភ័ព្វដើរអនាថានិងឯកាគ្មានញាតិយ៉ាងនេះពិតជាចង់ដឹងណាស់មែនទេយើងនឹងបង្ហាញឯងទៅចុះពិតមែនណៃក្រាបទូលបង្គំត្រៀមរួចហើយ កាលវេលានោះរុក្ខទេវតាបាននាំស្វាទៅដល់ចុងភូមិនៃទឹកដីអ្នកស្រុកមួយកន្លែងទីនោះដែរមានផ្ទះមួយខ្នងយ៉ាងស្អាតណាស់និងមានប្តីប្រពន្ធមួយគូរស់នៅផងដែរនៅជិតផ្ទះនាយពៀន តើហេតុអីក៏ទ្រង់នាំទូលបង្គំមកទីនេះទៅវិញបុរសនោះធ្លាប់ជាបងប្អូនភ្លោះនឹងឯងណាស្វាថាម៉េចចុងម៉េចក៏គេមានវាសនាល្អរស់នៅសុខសាន្តយ៉ាងនេះចំណែកខ្ញុំកើតជាស្វារមាស់ពេញខ្លួនទៅវិញព្រោះឯងមានបាបធ្ងន់ណាស់ដើមឡើយឯងជាបុរសនោះចំណែកបុរសនោះគឺជាឯងទេតែឯងសាងកម្មពេកទើបគេធ្វើជាមនុស្សជំនួសឯងរហូតមកដល់ពេលនេះនឹងណាមិនសមទេវាអយុត្តិធម៌សម្រាប់ទូលបង្គំណាអត់ទេរឿងកម្មពៀននេះមានយុត្តិធម៌ណាស់តែឯងទេដែលមិនចេះរក្សាតែជាតិនេះ
តួបង្គំអាចនឹងក្លាយជាមនុស្សវិញបានទេជាតិនេះមិនអាចទេមានតែទទួលយករឿងដែលឈឺចាប់នេះប៉ុណ្ណោះលុះសំលមមហើយស្វាឯងនឹងបានប្រសើរមកវិញជាមិនខានសូមលោករុក្ខទេវតាមេត្តាជួយបំភ្លឺទូលបង្គំផងបានទេស្វាអាចសន្សំបុណ្យធ្វើល្អកុំកំណាញ់កុំតូចចិត្តកុំចង់រស់ព្រោះក្តីអាណិតតែត្រូវឆ្លងគ្រប់រឿងលំបាកដោយសេចក្តីក្លាហានបំផុតលុះសងកម្មអស់ហើយស្វានឹងបានល្អវិញហើយតើទូលបង្គំអាចចូលទៅសុំពួកគេរស់នៅបានទេបានតែត្រូវចាំណាកុំសាងរឿងបង្កភាពក្តៅក្រហាយឲ្យសោះត្រូវអត់ធ្មត់ហើយកុំមានកំហឹងបើមិនដូច្នេះទេឯងមិនអាចសូម្បីតែคล้ายជាស្វាធម្មតាក៏ថាបានតើបែបណាទៅវិញទៅក្រាបទូលគឺជាស្វាដែលរងទុក្ខជាងនេះទៅទៀតមិនមែនជាកមរមាស់គេមិនរាប់តែអាចពិការដៃជើងឬរងការវាយប្រហារពីជីវិតដទៃក៏សឹងមានទូលបង្គំយល់ហើយអញ្ចឹងទូលបង្គំនឹងហែលឆ្លងរឿងនេះសូមអរគុណណាស់ក្រាបទូលយើងលាហើយចាំណាកុំខូចកុំខ្ជិលកុំតូចចិត្តលើការមាក់ងាយហើយកុំមានកំហឹងត្រូវយករូបកាយអាក្រក់នេះមកបង្ហាញគេថាចិត្តស្វាមិនបានអាក្រក់ដូចជារូបកាយនេះឡើយក្រាបទូលបង្គំនឹងព្យាយាមធ្វើឲ្យបានក្រាបទូលរុក្ខទេវតាពលចាប់ក៏បានបំបាំងកាយបាត់ទៅចំណែកស្វាក៏បានឈានជើងម្ដងបន្តិចចូលទៅក្បែរផ្ទះរបស់សុពីនតែភ្លាមនោះមិញភួងក៏បានដើរមកអើយព្រះអើយស្វាអីក៏អាក្រក់ម្ល៉េះគួរឲ្យខ្ពើមណាស់នេះមនុស្សក៏មើងងាយខ្ញុំដែរមែនទេមិនអីទេខ្ញុំត្រូវតែទ្រាំការមាក់ងាយឲ្យបានហើយកុំចូលមកចិត្តយើងណាយើងគ្មាននិស្ស័យនឹងឯងទេមើលចោះរឹកពីគួរឲ្យស្អប់ណាស់អើយនេះណែអូយឈឺណាស់អូយនេះខ្ញុំពិតជាវេទនាណាស់តើម្ចាស់ផ្ទះនោះវិញអាចកាចសាហាវនឹងមើងងាយរើសអើងខ្ញុំដែរទេណោះស្វាដូចជាស្ទាក់ស្ទើរចិត្តបន្តិចទោះបីជាវាដឹងថានោះគឺជាបងប្រុសខ្លួនក៏ដោយតែថានៅតែចង់ចូលព្រោះវាហាក់មាននិស្ស័យនឹងចង់ចូលទៅណាស់ដូច្នេះវាក៏បានសម្រេចចិត្តថានៅចិត្តសត្វតែងតែមើងងាយខ្ញុំបើអញ្ចឹងខ្ញុំគិតថាពួកគេប្រហែលជាមិនតេះដៀលខ្ញុំដូចជាសត្វទាំងអស់នោះទេបងពីនបងមើលចោះនោះគឺជាស្វាមកពីណាក៏មិនដឹងដែរអូនមើលទៅវាក៏អាណិតណាស់ណាបងសុពីនស្រាប់តែមានអារម្មណ៍ថាស្វានោះដូចជាធ្លាប់ស្គាល់តែព្រោះស្វាមានសភាពអាក្រក់ពេកទើបស្គាល់ចាំមិនបាននោះទេមែនហើយអូនបងមើលទៅវាគួរឲ្យអាណិតណាស់អូនមើលចុះខ្លួនវាដូចជាមានកមរមាស់ទៀតបើមិនព្យាបាលឲ្យវាគឺច្បាស់ជារាលដាលកាន់តែធំហើយបានចឹងខ្ញុំទៅយកថ្នាំនិងអាហារសិនណាបងបានអូនពួកគេពិតជាមានទឹកចិត្តណាស់ខ្ញុំគិតតែខ្ញុំផុតភ័យផុតកម្មហើយមើលទៅនោះដោយសម្គាល់ដឹងថាពួកគេមានទឹកចិត្តបែបនេះស្វាក៏បានចូលទៅចិត្តតែព្រោះចម្ពាក់កម្មគ្នាចិត្តស្វាក៏កើតជាកំផឹងខ្លះផងដែរក្នុងអតីតកាលនោះជាខ្លួនខ្ញុំសោះតែមិនអីទេកំខឹងអត់ធន់ខ្ញុំនឹងមិនអាចខឹងគ្មានសតិនោះទេស្វាកំសត់មើលទៅខ្ញុំមាននិស្ស័យនឹងឯងណាឯងកុំខ្លាចអីណាចាំខ្ញុំជួយព្យាបាលឯងឲ្យបានល្អបំផុតទោះថាចាំមិនបានមែនតែពៀនមានអារម្មណ៍ថាស្វានោះដូចជាមាននិស្ស័យណាស់ហេតុនេះគាត់ក៏បានព្យាយាមព្យាបាលយកចិត្តទុកដាក់រហូតដល់ជាសះស្បើយ7ថ្ងៃក្រោយមកស្វានេះជាព្រោះខ្ញុំកាន់តែជាពីលមាស់កំខ្ញុំកាន់តែដូចមុននេះបងចំណាំប្អូនបានហើយមែនទេតើឯងពិតជាពៀនមែនទេតែមិនក៏ឯងនិយាយមិនបានអញ្ចឹងអត់ទេនេះមិនមែនជាឯងទេឬក៏ឯងកើតជាតិថ្មីទៀតហើយសុពីនច្របូកច្របល់ណាស់ព្រោះគាត់កាន់តែមើលគាត់កាន់តែប្រហែលហេតុនេះសុពីនក៏បានសួរថាខ្ញុំសុំសួរឯងបើឯងធ្លាប់ជាពៀនមែនឯងអាចងក់ក្បាលបានទេពិតណាស់ស្វាពិតជាងក់ក្បាលមែនពុទ្ធោគឺជាឯងមែនបងសុំទោសដែលបងមើលថែប្អូនមិនបានល្អណា
សុផាក៏បានដើរចូលមកបងមានរឿងអ្វីមែនទេមិនក៏បងយំចឹង គ្មានអីទេពួកយើងទៅផ្សារសិនចុះមកវិញចាំបងនិយាយប្រាប់ណា ចាបង ស្វានៅទីនេះហើយខ្ញុំនឹងចាំឯងឲ្យបានល្អណា ខ្ញុំនឹងប្តីទៅផ្សារហើយមកវិញចាំពួកខ្ញុំទិញចេកផ្ញើឯងណាកុំទៅណាប្តីផ្ដាស់ណាលើទេ ទៅចុះចាំខ្ញុំចាំផ្ទះឲ្យកុំបារម្ភអីណាតោះអូន ចាថ្ងៃនោះស្វាមានសេចក្តីរីករាយណាស់តែថាមិនបានយូរផងចៅសុធនកូនរបស់សុពៀននិងមិត្តភ័ក្តិបានដើរមកព្រមទាំងបាននិយាយថាប៊ូណាំមើលចុះនោះគឺជាស្វាដែលពុកនិងម៉ែខ្ញុំបានចិញ្ចឹមណានេះវាមកទៅកំ pl ែងណាស់ឯងគិតដូចគ្នាទេគឺមែនហើយតើសម្លាញ់ចង់យកវាទៅលេងទេគំនិតល្អណាស់ខ្ញុំប្រកាសភ្លើងសិន តែក្មេងទាំងពីរនាក់នេះចង់ធ្វើអីហ្នឹង ក្មេងទាំងពីររពឹសណាស់ពួកគេបានចង់ស្វាជាប់នឹងចំណងហើយពួកគេបានវាយផងធាក់ផងហើយយកភ្លើងបន្លាចទៀតផងធ្វើឲ្យស្វាភ័យស្លន់ជាខ្លាំង ខ្ញុំខ្លាចណាស់ឈប់ទៅ សប្បាយណាស់ប៊ូណាំមើលចុះវាកំ pl ែងមែនទេមួយណយខ្ញុំយកភ្លើងដុតកតុយវាសិនចង់ដឹងថាវាលោតបែបណាទៅណោះ អូយកុំអីខ្ញុំឈឺណាស់ខ្ញុំនឹងខំពួកឯងឥឡូវហើយ ស្វាពិតជាវេទនានឹងលបែងពួកក្មេងៗនេះណាវាសឹងតែខំក្មេងៗទៅហើយតែវាក៏ខំសង្កត់ចិត្តណាស់ព្រោះវាចងចាំសម្ដីរុក្ខទេវតាមានបន្ទូលផ្ដែផ្ដាំនោះអីអើយសប្បាយណាស់មើលណយក្មេងរពឹសទាំងពីរនាក់នេះលេងមិនឈប់ទេហើយពួកគេមិនប្រយ័ត្នឡើយទីបំផុតក៏ធ្វើឲ្យចៅប៊ូណាំមានរបួសដោយសាររលាកភ្លើងខ្លួនឯងអូយឈឺណាស់អូយក្តៅណាស់យ៉ាងម៉េចទៅហើយនឹងប៊ូណាំមើលចុះជើងឯងរបួសហើយ មើលចុះឯងអាលៀកហើយចាំខ្ញុំជួយឯងណាក្មេងតូច ស្វាបំរុងជួយចៅប៊ូណាំតែពួកគេបែរជាគិតថាស្វាមកខំទៅវិញហេតុនេះពួកគេក៏បានទាត់ស្វា 3-4 ជើងបន្ថែមទៀតដែរ អូយឈឺណាស់អូយ មីងភួងក៏បានដើរមកឃើញនិងមានកំហឹងជាខ្លាំងកើតអីនឹងអាកូនប៊ូណាំហើយព្រះអើយស្វានេះមកពីណាគឺវាខាំកូនមែនទេហ្នឹងអាអូយមែនហើយម៉ែកូនឈឺណាស់ទុកឲ្យម៉ែសម្លាប់វាចោះណាអើយអាស្វាវង្វេងព្រៃនេះឯងខាំកូនយើងមែនទេយើងនឹងសម្លាប់ឯងឲ្យងាប់តែម្ដងមីងភួងអត់មានក្តីមេត្តាទេគាត់បែរជាវីផងគប់ផងជន់ផងនិងបណ្ដាលឲ្យស្វាកាន់តែវេទនាជាងមុនទៅទៀតផង អូយឈឺណាស់ឈប់ទៅសូមមេត្តាឈប់ទៅ ជាស្វាសោះមិនក៏មកខាំកូនយើងយ៉ាងនេះហាអើយកូនរបស់យើងណាយើងស្រឡាញ់ស្មើកែភ្នែកនេះឯងអើយឯងងាប់ទៅមីងភួងបន្ទាប់ពីនិយាយចប់ចុងក្រោយគាត់ក៏បានសម្លាប់ស្វាស្លាប់យ៉ាងវេទនានាគ្រានោះទៅមីងមើលចុះស្វាពុកខ្ញុំងាប់ហើយអូយស្វាកំហូនចង់ឲ្យវាងាប់ទៅហើយបើចៅសុធនចង់បាននោះចាំពុកខ្ញុំទិញឲ្យ 3-4 ក្បាលក៏បានដែរណាមែនហើយអ្នកប្រុសសុធនកុំស្ដាយអីណាតោះកូនយើងទៅផ្ទះវិញបាត់ម៉ែមីងភួងបន្ទាប់ពីសម្លាប់ស្វាហើយនោះក៏បានដើរចេញធ្វើមិនដឹងចំណែកសុធនក៏ភ័យជាខ្លាំងព្រោះខ្លាចឪពុកមកវិញនឹងស្ដីបន្ទោសឲ្យគេផងដែរតើធ្វើបែបណាទៅបើពុកមកវិញនោះខ្ញុំមុខជាត្រូវរំពាត់មិនខានទេគឺប៉ាត់ជាមកមែនហើយមើលចោះសុពៀននិងប្រពន្ធរបស់គាត់ក៏បានមកវិញជាមួយនឹងចេកទុំផ្ញើស្វាផងដែរ កូនសុធនកូនឯងធ្វើអីនឹងកូន គឺថាពុកកូនមានរឿងអ្វីមែនទេគឺស្វាណាពុកម៉ែគឺស្វាងាប់ហើយតែកូនអត់បានជាអ្នកធ្វើទេណា ថាម៉េចពុទ្ធោនេះស្វាងាប់ហើយមែនទេតើអ្នកណាជាអ្នកធ្វើនោះកូនឯងឆាប់និយាយមកមើល គឺកូនគ្រាន់តែបលែងលេងទេតែមីងភួងក៏បានវាយវារហូតតតែងាប់ណាពុកចំណែកកូនអត់បានធ្វើអីវាទេស្វាគួរឲ្យអាណិតណាស់ស្វាដូចជាសាច់ញាតិរបស់យើងចឹងណាដឹងទេហើយនេះកូនកំពុងតែកុហកម៉ែឲ្យមកទៅនោះកូនកុហកមិនមែនជាក្មេងល្អទេណា
តែម៉ែកូនខ្លាចណាស់កូនគ្រាន់តែបលែងលេងទេសុធនបានពោលរៀបរាប់ដំណើរដើមទងទាំងអស់ចំណែកឯចៅសុធនក៏បានដឹងកំហុសនិងបានសុំទោសពុកម៉ែផងដែរ មិនអីទេថ្ងៃក្រោយកុំលេងច្រើនបែបនេះទៀតណា បើមានលើកក្រោយនោះម៉ែនឹងមិនឲ្យកូនបានទៅរៀនទេណាដឹងទេបាទពុកម៉ែកូនដឹងខុសហើយកូនសុំទោសម្ដងទៀតណាពុកម៉ែ បានហើយកូនទៅផ្ទះចុះពុកយកស្វាទៅបូជាសិន បាទពុកពីនសោកស្ដាយណាស់មិនគួរណាមានរឿងបែបនេះចំពោះស្វាទេហេតុនេះថ្ងៃនោះគាត់ក៏បានបូជាសពស្វាទាំងក្តីឈឺចាប់បំផុតទៀតផងនៅក្នុងព្រៃ ប្អូនប្រុសបងសង្ឃឹមថាជាតិក្រោយឯងនឹងកើតមកជាមនុស្សវិញហើយកុំឲ្យអភ័ព្វដូចជាមុនទៀតណា សុពីនដឹងថាស្វាកន្លងមកធ្លាប់ជាសាច់ញាតិនឹងគាត់តែគាត់ក៏មិនទាន់បានមើលថែផងក៏ទៅបាត់ទៅហើយហេតុនេះគាត់ឈឺចាប់នឹងការបាត់បង់ស្វាណាស់គាត់សុំទោសនិងសម្ដែងការគោរពពោពេញទៅដោយទុក្ខសោកទៀតផង សូមប្អូនទៅឲ្យបានសុខចុះ បន្ទាប់ពីពីនបានចេញទៅផុតរុក្ខទេវតាក៏បានបង្ហាញព្រះកាយចេញមកម្ដងទៀត ស្វាចូលឯងក្រោកមកវិញមក គ្រានោះវិញ្ញាណរបស់ស្វាក៏បានចេញមក សូមថ្វាយបង្គំលោករុក្ខទេវតាល្អហើយស្វាយើងមកប្រាប់ថាស្វាឯងផុតកម្មហើយម្យ៉ាងជាការល្អណាស់ដែលឯងមិនខឹងនឹងពួកគេនោះឯងធ្វើបានល្អណាស់តើពេលនេះទូបង្គំអាចទៅកើតជាថ្មីដែលល្អហើយមែនទេក្រាបទូលពិតមែនហើយចូលស្វាឯងទៅកើតជាមនុស្សនៅក្នុងត្រកូលខ្ពង់ខ្ពស់រស់នៅបានសុខសប្បាយមានញាតិច្រើនមិនអភ័ព្វមិនមានជំងឺឈឺដូចជាជាតិនេះទៅចុះសូមអរគុណណាស់ក្រាបទូលទូបង្គំសូមថ្វាយបង្គំលា ទីបំផុតស្វាក៏លែងអនាថាទៀតហើយវិញ្ញាណរបស់ស្វាក៏បានទៅកើតជាមនុស្សនិងមានរូបរាងសង្ហារស់នៅក្នុងគ្រួសារថ្លៃថ្នូរសុខសាន្តតរៀងទៅ